ជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីរាប់អានចាអរនេះខ្ញុំសូមនិយាយប្រធានបទថ្ងៃនេះគឺទាក់ទងទៅនឹងបញ្ហាកងទ័ពដែលក៏អាចបណ្ដាលឲ្យគាត់នឹងមិនសប្បាយចិត្តចាពួកគាត់មិនសប្បាយចិត្តនឹងការបាក់ទឹកចិត្តគឺដោយសារបញ្ហាជំនួយយើងថាយើងជួយកងទ័ពគឺជារឿងល្អចាអ្នកផ្ដល់ជំនួយក៏គាត់ល្អអ្នកទទួលជំនួយក៏គាត់ល្អចាប៉ុន្តែអ្វីដែលមានបញ្ហាមិនល្អគឺ process ដំណាក់កាលចានីតិវិធីអត់ល្អហ្នឹងមិនមានន័យថាជំនួយដែលបានមករាល់ថ្ងៃនេះខ្ញុំគិតថាបើសម្រាប់ទ័ពចូលប្រហែលជា3លានហើយចាមិនតិចជាង3លានទេអញ្ចឹងឥឡូវបើយើងគិតថាជាមធ្យមទ័ព10000នាក់ដែលកំពុងតែរងទុក្ខលំបាកខ្លាំងក្នុងបញ្ហាជីវភាពព្រោះទ័ពទាំងអស់វាភាគច្រើនវាមានបញ្ហាលំបាកខ្លាំងចាប៉ុន្តែភាគប្រហែលភាគរយដែរដែលគាត់ធូរធារដែរចាអញ្ចឹងលុយដែលយើងជំនួយផ្ដល់យើងត្រូវផ្ដល់ទៅដល់អ្នកដែលជួបបញ្ហាខ្លាំងមុនគេខ្ញុំសន្មតថា10000នាក់អញ្ចឹងបើយើងបាន3លានយើងឲ្យម្នាក់បាន300ដុល្លារវាស្មើភាពគ្នាវាប្រសើរជាងចាម្នាក់បានផ្ទះម្នាក់អត់ផ្ទះម្នាក់បានម៉ូតូម្នាក់អត់ម៉ូតូអាហ្នឹងគេហៅថា bad process មានន័យថានីតិវិធីវាអត់ល្អចាប៉ុន្តែមិនមែនមនុស្សអត់ល្អទេមនុស្សល្អទាំងអស់ទាំង content creator ក៏ល្អទាំងអ្នកផ្ដល់ជំនួយក៏ល្អចាប៉ុន្តែធ្វើអីមួយក៏ដោយគឺត្រូវមានការអភិវឌ្ឍទៅមុខរហូតយើងមិនអាចល្អតែប៉ុណ្្នឹងយើងត្រូវឲ្យល្អរហូតដល់ល្អខ្លាំងបំផុតការផ្ដល់ជំនួយនឹងក៏អញ្ចឹងដែរគឺត្រូវឲ្យល្អខ្លាំងបំផុតដើម្បីឲ្យមានតុល្យភាពទើបកងទ័ពមិនមានការបាក់ទឹកចិត្តហើយយើងកុំនិយាយថាកុំឲ្យកងទ័ពនឹងចំណែនគ្នាបងប្អូនបដិបត្តិធម៌រៀនធម៌ព្រះដឹងហើយសេចក្តីចំណែនចប់លុះត្រាតែឡើងដល់អរិយបុគ្គលថ្នាក់ទី1បើសិនជាមិនទាន់អស់កន្លែងហ្នឹងទេចាសភាពចិត្តអកុសលទាំងអស់ហ្នឹងគឺនៅតែមានគ្រាន់ថាពេលដែលលោកអ្នកចម្រើនសមាធិបានខ្ពស់ទៅគឺវាគ្របសង្កត់គេដឹងខ្លួនណាចាហើយគេចាប់ផ្ដើមគ្របសង្កត់ចិត្តអាក្រក់នៅក្នុងចិត្តគេហើយត្រឹមមកយើងនេះស្អីយើងសមាធិមិនទាន់បានម្ដងផងហ្នឹងហើយមកហ៊ានថាខ្លួនឯងមនុស្សល្អអត់បានទេយើងនៅតែមានសភាពចិត្តទាំងអស់ហ្នឹងគ្រាន់ថាពេលខ្លះយើងអត់ដឹងខ្លួនអញ្ចឹងបើកងទ័ពចំណែនគ្នាហ្នឹងក៏វាមិនមែនជាកំហុសកងទ័ពដែរចាអញ្ចឹងដើម្បីដោះស្រាយបញ្ហាហ្នឹងលុះត្រាតែយើងត្រូវប្ដូរយុទ្ធសាស្ត្រថ្មីគឺត្រូវមានក្រុមឬសមាគមមួយចាដែលអាចគ្រប់គ្រងហិរញ្ញវត្ថុហ្នឹងហើយដែលអាចមានមនុស្សធ្វើការស្ម័គ្រចិត្តមានន័យថាម៉េចការគ្រប់គ្រងហិរញ្ញវត្ថុហ្នឹងគឺមនុស្សហ្នឹងគឺមានជំនាញផ្នែកហិរញ្ញវត្ថុចាបើយើងនិយាយក្នុងស្តង់ដារក្រុមហ៊ុនដូចក្រុម CFO អញ្ចឹងក្រុមហ៊ុនមួយបើមានតែគំនិតល្អមានតែមនុស្សធ្វើការល្អចាប៉ុន្តែចាអត់មានអ្នកគ្រប់គ្រងហិរញ្ញវត្ថុល្អក្រុមហ៊ុននឹងរលាយដូចគ្នាការផ្ដល់ទុនក៏អញ្ចឹងដែរការផ្ដល់ទុនដែលធ្វើឲ្យមនុស្សចាមានការសบายចិត្តគឺជាការផ្ដល់ទុនដែលមានតុល្យភាពគឺស្មើភាពតែការផ្ដល់ទុនដែលធ្វើឲ្យមានបញ្ហាទៅថ្ងៃក្រោយធ្វើឲ្យកងទ័ពបាក់ទឹកចិត្តគឺជាការផ្ដល់ទុនដែលអតុល្យភាពចាអញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវការអ្នកគ្រប់គ្រងហិរញ្ញវត្ថុដែលមានសមត្ថភាពខ្ពស់ធ្វើការស្ម័គ្រចិត្តមួយទី2យើងត្រូវការអ្នកសរសេរ program ដែលអាចជួយសរសេរ program សាមញ្ញសាមញ្ញឯងមិនជ្រៅទេចាសរសេរ program គឺដើម្បីជួយចាដើម្បីជួយគ្រប់គ្រងប្រព័ន្ធទិន្នន័យពាក់ព័ន្ធជាមួយនឹងទិន្នន័យកងទ័ពដែលគាត់ខ្វះខាតចាហើយយើងដាក់ priority ចាដាក់ status ហ្នឹងគឺបញ្ជាក់ថាពីអតិភិបគាត់ត្រូវទៅមុនគេ10000នាក់ត្រូវទៅមុនគេអញ្ចឹងប្រព័ន្ធទិន្នន័យហ្នឹងគឺរក្សាទុកមេចាទិន្នន័យកងទ័ពទាំងអស់ចានៅក្នុងប្រព័ន្ធទិន្នន័យគឺដើម្បីឲ្យយើងបែងចែកលុយកុំឲ្យជាន់គ្នាហើយត្រូវមានក្រុមមួយទៀតដើម្បីចាទៅចាទទួលព័ត៌មានចាហើយក្រុមនឹងធ្វើការដោយមិនមានលំអៀងចាទទួលព័ត៌មានពីកងទ័ពចាតើកងទ័ពណាដែលគាត់ខ្វះខាតអីខ្លះដើម្បីយើងរក្សាទុកក្នុងប្រព័ន្ធទិន្នន័យយើងគឺហាក់ដូចជាអង្គការមួយអង្គការបារាំងមួយដែលជួយសិស្សរាប់ពាន់នាក់ចារាប់ម៉ឺននាក់មិនរួចណាគឺរៀនផ្នែក IT free ហើយឥឡូវពួកគាត់មានអនាគតល្អមែនតើចាយ៉ាងម៉េចកុំមកចាមានអនាគតល្អមែនតើគឺគេមានក្រុមការងារច្បាស់លាស់អញ្ចឹងឯងចាគេមានក្រុមអ្នកទៅយកព័ត៌មាននិស្សិតក្រីក្រតើគាត់ពិតប្រាកដអត់ចាអញ្ចឹងដូចគ្នាក្នុងសមាគមដែលគាត់ផ្ដល់ចង់និយាយថាផ្ដល់ជំនួយហ្នឹងគឺត្រូវមានក្រុមការងារដូចខ្ញុំនិយាយអញ្ចឹងចាហិរញ្ញវត្ថុធ្វើប្រព័ន្ធគ្រប់គ្រងទី3គឺមានមនុស្សដែលគាត់ទៅទទួលព័ត៌មានពិតប្រាកដថាគាត់ហ្នឹងគឺជាអ្នកដែលត្រូវទទួលនៅថវិកាពិតប្រាកដចាអញ្ចឹងបើសិនជាយើងមានកន្លែងហ្នឹងទាំងអស់ហ្នឹងមានន័យថាម៉េចមានន័យថាទុនហ្នឹងគឺវាបញ្ជូនទៅដោយស្មើភាពចាឥឡូវហ្នឹងបញ្ហានៅត្រង់ថាទុនគឺបានតែមួយក្រុមមួយក្រុមចាឧទាហរណ៍ក្រុមណាដែលជាយ៉ាងម៉េចកុំមកចាក្រុមណាដែលជា content creator ល្បីល្បីចាគឺពួកគាត់ត្រូវបានទទួលប្រាក់មកច្រើនហើយការបែងចែករបស់គាត់។ គឺគាត់ប្រកាសជាបែងចែកទៅអ្នកណាដែលតាក់ទងមកគាត់មុនឬមួយក៏គាត់ឃើញព័ត៌មានតាម Facebook ចាគាត់នឹងបញ្ជូនទៅឬមួយក៏អ្នកដែលគាត់ស្គាល់ធម្មតាយើងមិនបន្ទោសថាវាជារឿងលំអៀងទេធម្មជាតិគឺអញ្ចឹងមានន័យថាគេឲ្យអ្នកស្គាល់មុនបានគេហ៊ានឲ្យដោយសារអ្នកស្គាល់គេទុកចិត្តចុះបើឲ្យខុសលុយនឹងមិនវាអាសាបងចាអញ្ចឹងអ្វីដែលគាត់ធ្វើហ្នឹងក៏មិនមែនជាកំហុសដែរប៉ុន្តែគ្រាន់តែថាវាមិនទាន់ជាយុទ្ធសាស្ត្រមួយដែលល្អបំផុតចាហើយក៏ជាយុទ្ធសាស្ត្រមួយដែលឲ្យមនុស្សជន់គ្នាដែរមានន័យមិនគាត់ឲ្យតែម្ដងហើយអ្នកផ្សេងក្រុមផ្សេងគេឲ្យប៉ះម្ដងទៀតឃើញទេចាហើយក្រុមផ្សេងទៀតឲ្យប៉ះម្ដងទៀតអញ្ចឹងអ្នកបានគឺបានអ្នកអត់គឺនៅតែអត់ចាអាហ្នឹងគឺបញ្ហាអ្នកគ្រប់គ្រងអ្នកទទួលជំនួយគ្រប់គ្រងជំនួយបញ្ហាមួយទៀតអ្នកផ្ដល់ជំនួយគឺគាត់មើលឃើញតែបុគ្គលដែលជា content creator ល្បីល្បីចាតែគាត់អត់មើលឃើញថាបុគ្គលដែលគេតាក់ទងទៅគាត់ហ្នឹងគេជាអ្នកណាចាគេជាអ្នកណាមានន័យថាយើងមើល background របស់គេគេជាបុគ្គលដែលមានចំណេះដឹងយ៉ាងម៉េចខ្លះចាព្រោះធម្មតាមនុស្សយើងច្រើនណាស់ថាបើសិនជាអត់ល្បីទៅដូចមិនទុកចិត្តចាហើយខ្ញុំអត់បន្ទោសឲ្យវាអញ្ចឹងមែនចាវាអាចអញ្ចឹងដែរចាអញ្ចឹងទៅយើងបដូរអាការគិតខ្លះកុំឲ្យតែបុគ្គលល្បីគឺយើងដាក់លុយទៅរហូតពីព្រោះពេលហ្នឹងគឺបុគ្គលល្បីគឺបានលុយកលើគ្នាតែអ្នកគ្នាអត់ល្បីគ្នាចង់ជួយកងទៅដែរវាអត់បានលុយចាអញ្ចឹងខ្ញុំចង់បញ្ជាក់ថាយើងដាក់តុយើងឲ្យលុយទៅនរណាជាសិទ្ធិរបស់យើងប៉ុន្តែយើងគួរតែមើលមនុស្សថាមនុស្សនឹងមានសមត្ថភាពអីខ្លះអ្នកធ្វើ content ភាគច្រើនសមត្ថភាពគាត់គឺនិយាយឲ្យគេចូលចិត្តហើយក៏មានប៉ុនដែរខ្វះអីអ្នកនិយាយគេឲ្យគេចូលចិត្តតែគេអត់ស្ដាប់ប៉ុនក៏អត់ទាន់គ្រប់នៅក្នុងការទទួលការស្ដាប់ប៉ុន្តែអ្នកធ្វើ content ដែលគេស្ដាប់ច្រើនហ្នឹងពេលខ្លះពាក្យសាមញ្ញសាមញ្ញយើងក៏ចេះនិយាយដែរចាប៉ុន្តែគេអត់ស្ដាប់យើងដោយសារយើងមិនទាន់មានបុណ្យទទួលកន្លែងហ្នឹងតែគេនោះគេមានបុណ្យមុនចាអញ្ចឹងបុណ្យរបស់គេគឺតាមរយៈមាត់ដែលគេនិយាយប៉ុន្តែគេមិនមានលទ្ធភាពនៅក្នុងការគ្រប់គ្រងហិរញ្ញវត្ថុបានល្អទេព្រោះមនុស្សមាន skill ខុសៗគ្នាចាអញ្ចឹងខ្ញុំចង់បញ្ជាក់ទៅអ្នកផ្ដល់ជំនួយនេះយើងត្រូវមើលដែរចាបើសិនជាយើងឲ្យទៅគាត់ហើយអ្នកដទៃឲ្យទៅគាត់ទៀតយើងត្រូវកាត់បន្ថយការឲ្យហើយយើងកុំចាំបាច់មើលតែអ្នក content creator ល្បីល្បីអ្នកអត់ល្បីនឹងក៏ដោយពេលដែលគេ approach ទៅយើងយើងមើលប្រវត្តិគេចាយើងសាកសួរគេសិនយើងកុំទាន់ prejudge កុំទាន់អាវិនិច្ឆ័យលើគេចាមួយទី2ចាបើតុនបានមកពីណាក៏ដោយគួរតែប្រមូលទៅដាក់កន្លែងម្ដុំដូចខ្ញុំនិយាយចឹងណាចាហើយបុគ្គលម្នាក់ដែលអាចគ្រប់គ្រងកន្លែងនឹងបានគឺប្អូនស្រីម្នាក់ជាម្ចាស់ក្រុមហ៊ុននៅប្រទេសខ្មែរដែលជាក្រុមហ៊ុន IT មួយល្បីហើយខ្ញុំកំពុងធ្វើកិច្ចប្រតិបត្តិការមួយគាត់ដើម្បីនាំគម្រោងពីស្វីទៅខ្មែរទី2ទៀតគឺដើម្បីលក់ក្រុមហ៊ុនគាត់នៅក្នុងតម្លៃចាកាត់ថ្លៃ12លានមិនដែរលក់ចេញ10លានហើយក្រុមហ៊ុនគាត់នឹងទោះបីខ្ញុំមិនរកអ្នកទិញក៏នៅតែលក់បានដោយសារក្រុមហ៊ុនគេវាមានសក្តានុពលហើយអញ្ចឹងបងប្អូនស្រីនឹងអាចគ្រប់គ្រងចាបង្កើតក្រុមហ៊ុនបាន3 4នៅក្នុងដៃចាតាំងពីក្រុមហ៊ុនមានទុនតិចបំផុតរហូតដល់មានតម្លៃ scale រហូតចាទៅដល់10លានណាមានន័យថាគេមានសមត្ថភាពខ្ពស់ចានៅក្នុងកិច្ចការទាំងអស់ហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យម្ចាស់ទុនទាំងអស់ហ្នឹងចាសំទោសម្ចាស់ទុនទាំងអស់សូមអធិស្ឋានចាបដូរការគិតខ្លះទៅលើ content creator ល្បីៗហើយចាប់ផ្ដើមចាពិចារណាទៅបុគ្គលមួយផ្សេងទៀតចាបន្ទាប់មកទៀតអ្នកដែលមានទុននៅក្នុងដៃខ្លួនឯងហ្នឹងណាចាយើងត្រូវធ្វើការរួមគ្នាមួយដាក់ចូលតែម្ដុំបានហើយចាហើយបុគ្គលដែលខ្ញុំចង់ប្រាប់បុគ្គលថាដែលអាចទុកចិត្តលើរឿងហ្នឹងបានណាចាគឺបងអូនស្រីចាម្ចាស់ក្រុមហ៊ុន Aditi ចានៅក្នុងការធ្វើកិច្ចការទាំងអស់ហ្នឹងចាខ្ញុំនិយាយនេះមិនមានន័យថាខ្ញុំចង់គៀងកជំនួយមកឲ្យតែខាងបងអូនស្រីទេហើយខ្ញុំក៏ជាអ្នកជួយបងអូនស្រីនៅក្នុងការរកមូលនិធិដែរកាលពេលលើកមុនប៉ុន្តែគឺដោយសារវាឃើញភាពគេហៅថាមិនស្មើភាពនឹងខ្លាំងពេកចាមិនស្មើភាពនឹងខ្លាំងពេកទើបខ្ញុំដាច់ចិត្តនិយាយប្រធានបទនេះហើយកុំជេរខ្ញុំណាចាបើជេរក៏ជេរទៅតែបាបកម្មរបស់លោកទាំងអស់គ្នាទេដែលជេរខ្ញុំកំណត់ខ្ញុំគឺខ្ញុំគ្រាន់ចង់និយាយថានៅពេលដែលយើងធ្វើអីមួយធ្វើតែម្ដុំកុំឲ្យបែងចែកច្រើនបាក់ច្រើនពួកគឺវាធ្វើឲ្យការរៀបចំនៃការបែងចែកលុយនឹងវាបានប្រសើរជាងមានកន្លែងច្រើនក្រុមចាអរគុណច្រើនជម្រាបលា bye bye បងប្អូនចា។